សួរទៀតថាបើភិក្ខុឬសាមណេរលោកបានដាក់ក្មេងមាសកាលឡើងនៅជាក្រហមដល់ពេលដែលបួសហើយតើក្មេងមាសនោះទៅជាកបយវត្ថុដែរឬទេបើមិនទៅជាកបយវត្ថុតើព្រោះហេតុអ្វីទៅធ្វើដោយម្ដេចទោះកោះចោលបងអានឹងនិយាយខ្លីប៉ុណ្ណឹងព្រោះអានឹងអត់ទៅជាកបយៈទេនៅអាកបយៈទៅដែរឲ្យតែមាសសុទ្ធមែនបងបើស្ពន់អត់និយាយទេបើថាស្ពន់ក្រហមស្ពន់សអីទៅឬក៏ថ្មិញសាមិញធម្មតាអានឹងអត់អីទេប៉ុន្តែឲ្យតែមាសមែនមាសគេចាយបើថាដោះពីថ្មិញមកគេយកទៅគេចាយមែនដែរបានឲ្យរបស់ណាគេប្រើមាសអាព្រោះថាពាក្យថាមាសហ្នឹងនេះជាទរូបៈជាទរូបាំងនាមៈចេញមកសត្ថុបណ្ណោពណ៌ក្រហមពណ៌លឿងដូចជាពណ៌នៃមាសដូចជាពណ៌នៃព្រះសាស្តាគឺពណ៌លឿងឲ្យតែពណ៌លឿងហ្នឹងជាមាសមាសហ្នឹងគឺរបស់ពណ៌លឿងឲ្យដែលស្ទុះចេញពីថ្មិញមកតើគេចាយបានទេបើថាមាសគេចាយបានដែរអាហ្នឹងអត់បានទេអាកបយៈជាប់នឹងថ្មិញណាហើយយើងបួសហើយមកទៅដោះក្នុងចោលប៉ុន្តែបើមិនមែនមាសទេអាហ្នឹងកាលណាមិននិយាយទេនិយាយពុទ្ធមាសមែនព្រោះជាទរូបាំងនាមៈបើចេញទៅសត្ថុបណ្ណោបើពាក្យថាប្រាក់អាហ្នឹងមកបញ្ចេញទៅផ្សេងពាក្យថាប្រាក់ហ្នឹងបើយើងដាក់ដល់ប្រាក់ក៏បានដែរអាហ្នឹងប្រាក់សុទ្ធបើរបស់ណាឡៃផ្សេងពីប្រាក់អាហ្នឹងបានបើអត់ជាប់រហូតមកហើយយើងនឹងបួសត្រូវលះចោលរបស់ណាដែលជាប់មកពីក្រហមមកនឹងមកអត់បានទេដល់ចំពោះមាសអញ្ចឹងនឹងនិយាយចំពោះថ្មិញហ្នឹងដោះចោលបងមានប៉ុណ្ណឹងទេបើមិនដោះចោលមិនលំដល់ជាសង្ស័យរហូតអាកបយៈអត់ខ្លាយទៅជាកបយៈទៅជារបស់គួរវិញទេមិននៅតែមិនគួរទៅដែរមិនគួរនៅមាត់នៅមាត់ចឹងអញមាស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 បែរជាចោតិពេលនោះមកអានឹងអសន្នធំហើយអានឹងសូមដោះកោះចោលបងស្រួលនឹងប៉ុណ្ណឹងទេបងខ្ញុំកណាសូមចម្រើនពរនឹងប្រគេនចំពោះលោកគ្រូសូមសួរលោកគ្រូថាមានកន្ទេលអមានកន្ទេលនិងចានស្លាកជាដើមរបស់ទាំងអស់នោះមុនដំបូងគេវេដល់សង្ឃប៉ុន្តែមិនទាន់បានយកទៅទុកដាក់ផងមិនទាន់បានយកទុកដាក់ក្នុងឃ្លាំងផងដល់ខាងក្រោយមកទើបម្ចាស់នោះម្ចាស់ដៃវេនោះម្ចាស់ធ្វើបុណ្យនោះមានគំនិតប្រែវិញមានប្រែក្រោយរបស់នោះមិនបាច់ដាក់មិនបាច់ដាក់មិនបាច់តម្កល់ទុកក្នុងឃ្លាំងសង្ឃទេម្ចាស់គេមកកើតគំនិតក្រោយចឹងហើយគេបែរជាយករបស់នោះចែកឲ្យលោកអាចារ្យលោកអាចារ្យចែកទៅចំណែកចំណែកដល់ភិក្ខុ8អង្គតើរបស់ចែកនោះមកទៅជាចំណែកមែនដែរមែនហ្នឹងតែវាថាម៉េចអត់មានចេះកលិចកលុចទេបងអានេះបើកលិចកលុចអាចារ្យម្ចាស់បុណ្យពីដើមថាប្រគេនវសង្ឃប្រគេនវសង្ឃសង្ឃមិនទាន់លើកទុកដាក់ក្នុងឃ្លាំងមកនិយាយពីបានប្រគេនដល់សង្ឃដល់ពីបាននៅក្នុងឃ្លាំងមានណាប្រើទេបើណាប្រគេនដាច់មកដាច់ต้องអត់បានព្រោះថាអ្នកចាត់ការសង្ឃតែប្រគេនដល់សង្ឃហើយរបស់នោះស្ងាច់លើសង្ឃមិនមែននៅលើម្ចាស់បុណ្យទេព្រោះម្ចាស់បុណ្យកុំប្រគេននឹងមានអីនៅរបស់គេតែប្រគេនហើយខ្ញុំណាសូមប្រគេនដល់សង្ឃអានោះមិនទៅសង្ឃដែរហើយទៅសង្ឃឯងយកមកទាញអានឹងគាត់បើជាងសង្ឃវិញហើយសូម្បីលោកអាចារ្យក៏អត់មានគ្រឹះនឹងទេបើថាប្រគេនសង្ឃសង្ឃហើយកុំយកមកចែកវិញចែកអត់ដាច់ទេបើប្រសក់ណាយកទៅចែកនឹងនៅរបស់សង្ឃដដែលប៉ុន្តែបើប្រសង្ឃគ្នាលោកលោកមានសិទ្ធិចែកនិងមិនចែកបើរបស់ទាំងអស់នោះអានេះនិយាយចំពោះកទេខ្នើយអាកទេខ្នើយបើចំប្លង់ខាងរូបភ័ណ្ឌនឹងបណ្ដោយដែរអត់មានអាចារ្យចែកទេបងសូម្បីលោកសង្ឃទាំងអស់នោះព្រមព្រៀងគ្នាឥឡូវយើងបានកទេនោះចែកមួយម្នាក់អើយហ៊ានចែកដាក់អាបត្តិផលចៃមួយម្នាក់ត្រូវទាំងអស់គ្នានឹងឲ្យក៏មិនឈ្មោះថាឲ្យទៀតនៅរបស់សង្ឃដដែលឲ្យទៅយាយតាណាក៏ដោយនៅជារបស់សង្ឃដដែលឲ្យវាមិនដាច់ទេនៅតែរបស់សង្ឃបានរបស់សង្ឃត្រូវអាបត្តិផលចៃទេប៉ុន្តែបើវិខណាជ្រះវៃគេចង់សួររឿងម្ចាស់លោកឯងហ៊ានឲ្យកទីលកគុកឲ្យទៅចែកបុគ្គលនឹងលោកម្ចាស់ទៅសងហេកណាមិនសងស្រេចកណាមិនសងកាត់អាបត្តិគួរដល់បារាជិកបារាជិកទៀតហ្នឹងបាទបើមិនដល់បារាជិកតើគេអត់មានអាណាសើរើបើគេសើរើកាត់ទោសតាមគេសើរើនោះព្រោះជាប់ដោយសធាតយៈត្រូវសងគេនេះបញ្ហានេះមួយទៀតសួរថាប្រសិនបើភិក្ខុយកចំណែករបស់ខ្លួនទៅដាក់ជាកឋិនយកចំណែកអានេះយកអាចែកគ្នាហ្នឹងហើយអានេះបញ្ហាតនេះទៀតណាបញ្ហាតមិននេះអាចារ្យហ្នឹងគេចែកប្រគេនលោកបណ្ដោយទៅឲ្យអាចារ្យគេចែកចែកទៅលោកនឹងយកធ្វើកឋិនបញ្ហាជាប់នឹងអញ្ចឹងទៀតសួរថាប្រសិនបើភិក្ខុយកចំណែករបស់ខ្លួននោះទៅដាក់ជាកឋិននៅវត្តដទៃផ្សេងដើម្បីឲ្យព្រះសង្ឃប្រើប្រាស់សួរថាតើភិក្ខុនោះមានទោសដែរឬទេអានេះយករបស់សង្ឃទៅដែរបងសង្ឃនោះប៉ុន្តែបើអត់គេចោតមិនអីទេបើប្រយោជន៍គេចោត បើគេចោតអានឹងឡើងដល់បាត់បរាជិកក៏មានបើគេមិនចោតទេក៏ព្រះអង្គនោះឈ្មោះថាល្ងងដែរចេះពីណាបើគេពីគេសងឲ្យតាមអាចារ្យតាមអាចារ្យញាក់ខ្សែអាហ្នឹងយើងធ្វើរបួសតាមអាចារ្យញាក់ខ្សែអត់បានទេវិញចេះយើងញាក់គេដឹកនាំគេគេវេមុខខ្លួនហើយហ្នឹងគេហ៊ានថាវេសងវិបាកវិបាកប្រើប្រាស់នៅក្នុងឃ្លាំងឯនោះទេអត់បានបុណ្យទេគេប្រគេនលោកម្ចាស់វិញលោកម្ចាស់ល្ងងដែរបានបដោយតាមគេបើបដោយតាមគេអញ្ចឹងលោកម្ចាស់អាងគេឲ្យអញហើយអញហើយយកធ្វើកឋិនធ្វើកឋិនអើដាក់វត្តណាក៏ដាក់ទៅប៉ុន្តែបើគិតទៅតាមច្បាប់អត់ត្រូវទេបើលោកម្ចាស់ល្ងងទាំងអស់ហើយយករបស់សង្ឃនៅរបស់សង្ឃបើកាត់កណាកាត់ទោសវិញកាត់ទោសត្រង់ពាក្យថាគេឲ្យចំពោះវត្តណាក៏ទេខ្លាយចំពោះវត្តណាហើយមិនប្រើប្រាស់នៅវត្តនោះទេយកដាក់ប្រើវត្តផ្សេងត្រូវអាបត្តិប្រកបអានេះត្រូវអាបត្តិប្រកបហើយដោយថាឯយកទៅប្រគេននោះអត់ដាច់ទេតែនិយាយដល់គេប្រគេនមែនប្រគេនចំពោះសង្ឃមែននៅទីកន្លែងណាមួយសង្ឃត្រូវប្រើប្រាស់ចំពោះទីកន្លែងនោះមិនឲ្យយកទៅប្រើប្រាស់ក្នុងទីកន្លែងដទៃទេហើយពាក្យនេះពាក្យស្មុគស្មាញច្រើនព្រោះរបស់កវីដល់សង្ឃដល់សង្ឃស្រាប់អាចារ្យចែកអាចារ្យចែកលោកថាអាងគេឲ្យអញហើយអញហើយធ្វើកឋិនគេទៅអានឹងពាក្យហ្នឹងវាខ្លាំងវាតតំណច្រើនបើតតំណច្រើនក៏ដោយនិយាយសម្លាច់ទៅអីទៅថាបើបិខុនោះចេះណាអានេះមកពីមិនចេះដល់មិនចេះវាបានបើយើងចេះយើងដឹងថាអាចារ្យឲ្យវាមិនឡើងទេមិនទៅជារបស់បុគ្គលទេមិនលើជារបស់សង្ឃដដែលហើយបើដឹងជារបស់សង្ឃដូច្នោះហើយយកទៅប្រើប្រាស់ក្នុងទីដទៃអត់បានទេហើយធ្វើកឋិនមិនជាទាស់ទេព្រះអង្គប៉ុន្តែប៉ុនយើងមែនអានេះមិនជាប់តាក់ទងណាបើចាក់តងពីខុសណានិយាយលោកឯងយករបស់នេះទៅធ្វើកឋិនណាទៅយកវិញបើមិនយកវិញដាក់ទោសលោកឯងលើបើមិនយកតាមគេទេកាត់បរាជិកទៅឲ្យគេទេប្រមាណគួរដល់5មេសានោះអានឹងមានប៉ុណ្ណឹងបើគេមិនតវ៉ាគ្រាន់តែខុសសំណងខុសសំណងអាបត្តិនោះត្រូវឲ្យតែហ៊ានយករបស់សង្ឃនៅនេះយកទៅប្រើនោះនឹងកាត់តាមប្រភេទអាបត្តិប្រកបផងហើយកាត់តាមដែលគេចោតនោះផងបើគេសន្និដ្ឋានគេចោតត្រូវបើមិនចោតគ្រាន់តែប្រភេទអ្នកអាបត្តិប្រកបប៉ុណ្ណោះឯឲ្យមិនឈ្មោះថាឲ្យដាក់កឋិនបើគេលោកនោះលោកនោះទទួលថាគេឲ្យអញថាសូម្បីថាគេឲ្យអញក៏មិនឡើងដែរព្រោះរបស់សង្ឃហើយប្រសក់ឲ្យមកលោកក៏មិនឡែកលោកនេះយកទៅឲ្យប្រសក់ឯណាទៀតក៏មិនឡែកឲ្យប្រសង់គ្នាឯណាក៏មិនឡែកបើមិនឡែកដល់ត្រង់ពាក្យថាឲ្យដល់ប្រសក់នោះអត់ដល់ប្រសង់នោះមិនឡែកព្រោះយើងយកដាក់ចូលកឋិនគេហើយលោកឯនោះក៏ដឹងថារបស់គេឲ្យអញឲ្យអញមែនតែច្បាប់មិនឈ្មោះថាឲ្យទេអានេះបញ្ហានឹងប៉ុណ្ណឹងបងឲ្យសួរថាតាមបើសពុតបើសិនអានេះអស់ជាដើមផងណាកទេលសាក់ជាដើមបើសិនណាជាសម្ពុតនោះសម្ពុតនោះជារបស់សង្ឃហើយឲ្យនោះក៏នៅជារបស់សង្ឃដែរអត់ឡើងទៀតរបស់សង្ឃហើយចែកទៅបុគ្គលអត់មានទេអានេះខ្ញុំណាសូមឆ្លើយតទៀតព្រោះថាកន្ទេលខ្នើយចានកន្ទេលចានស្លាក់ជាដើមពាក្យថាជាដើមក៏លោរៀលដល់ជីវរដល់ជីវរផងដូចគេវាចំពោះសង្ឃទៅហើយលោកអាចារ្យទេដកប្រគេនខ្លួនឯងដកប្រគេនក៏មិនដាច់ទេព្រោះសង្ឃអត់បានចែកព្រោះការចែកមានតែសង្ឃទេសន្មត់លោកអង្គណាមួយចែកវរៈភាចកៈចែកអានេះឥឡូវពេលនេះអត់មានសង្ឃចែកតែអាចារ្យឲ្យអាចារ្យចែកចែកអត់ដាច់ទេនៅរបស់សង្ឃដដែលរបស់សង្ឃដដែលខែកឋិនទៅណាឡើយធ្វើកឋិនអត់ឡើងទេហើយមិនឡើងសាលាមិនឡើងត្រង់ជារបស់សង្ឃរបស់សង្ឃវត្តឯនោះឯងយកមកឲ្យណែរបស់សង្ឃវាធ្លាក់លើឯកជនឲ្យដល់ដៃទៅហើយដល់ដៃបើមិនឡើងដល់ដៃបើសិនណាជាប្រសង់បានចែកគ្នាជាជីវរមួយថ្លៃមួយអង្គឬ2 3ជីពរខ្លះក៏ស្បង់ខ្លះក៏សពុតងូតអីទៅឲ្យដល់ជារបស់សង្ឃហើយសង្ឃនោះបានចែកគ្នាចែកគ្នាស្រេចហើយបានប្រមូលគ្នាដែរលោកបានអីខ្លះលោកនោះបានជីពរបានស្បង់ឲ្យយើងហែកឋិនទៅនោះអានឹងបានហែឡើងដោយសារវាឃ្លាតចេញអំពីពាក្យសង្ឃហើយទៅជារបស់ឯកជនទៅហើយបើជារបស់ឯកជនទៅហើយភិក្ខុសង្ឃមានសិទ្ធិហែកឋិនដែរអានឹងនៅលោកគ្រូគាត់មានប្រសាសន៍ថាចិត្តយើងចំពោះវត្តនេះមួយចំពោះម៉ៅការទាំងអស់ប៉ុន្តែអត់ទាន់ប្រគេនទេអានឹងគណៈចិត្តគេមុនដំបូងឲ្យដល់គណៈខាងក្រោយមកដូចជាច្រើនពេកយើងដាក់លេខវត្តនោះខ្លះទៅវត្តនោះខ្វះអានេះមិនទាន់អីទេលោកគ្រូព្រោះនៅក្នុងកណ្ដាប់ដៃយើងយើងគាត់ចិត្តភ្នៅកើតឡើងមិនទាន់ថាប្រគេនដល់ព្រះសង្ឃទេអានឹងលើការបែកចែកចែកលេខបានដោយសារលើចរបស់យើងដដែលណាយកទៅបន្តិចទៀតលោកគ្រូនោះសួរថាពេលដែលភិក្ខុសង្ឃមានបិទទ្វាររួចស្រេចទៅហើយប៉ុន្តែដល់ពេលភិក្ខុសង្ឃលក់ទៅភិក្ខុផងគ្នាមកបានធ្វើទ្វារនោះឲ្យរបើងតើភិក្ខុដែលបិទទ្វារដើម្បីសង្ឃប្រព្រឹត្តទៅជាអាបត្តិដែរឬទេនៅភិក្ខុនោះសង្ឃលក់ទៅហើយមានភិក្ខុដទៃមកមានការបើកទ្វារនោះឲ្យចំហទៅតើភិក្ខុនោះត្រាប់បាត់ឬមិនត្រូវអានេះចង់សួរចេះពាក្យនេះដែលក្នុងច្បាប់លើកឡើងថាភិក្ខុត្រូវបិទទ្វារសឹងបើសិនណាជាមានគ្នាច្រើនចេញចូលច្រើនតាំងចិត្តថាអញមកមុនសឹងមុនគេមកខាងក្រោយគេនឹងរក្សាទ្វារគេនឹងបិទឬក៏ តាំងចិត្តថាមានភិក្ខុផងគ្នានៅខាងក្រៅដើម្បីការពារទីកន្លែងទ្វារនោះអញសឹងទៅក៏គួរហើយនេះព្រះអង្គបានបិទដោយខ្លួនឯងស្រេចទៅហើយហើយស្រាប់តែគេបើកហើយប៉ុន្តែគេមិនបានចំហអានឹងកាត់ទោសអត់កើតទេបងកណាអត់ហ៊ានកាន់ទោសទេណាបងចាំពិនិត្យមើលខាងក្រោយទៀតទៅណាបើភ្ញាក់ហើយឃើញដល់បើកមើលទៅឃើញដល់បើកអានឹងយើងទៅបិទទៅប៉ុន្តែថាសឹងលក់គេបើកទ្វារដល់សឹងលើកឡើងមើលឃើញទ្វារចំហឃើញទ្វារចំហបានតែថាយើងបិទផ្លាច់ទៅហើយប៉ុន្តែអាការបើកដោយសារគេបើកណាបងដល់គេបើកវិញហ្នឹងចាំមើលអត់ដីកាទៀតទៅបងហ្នឹងបញ្ហាហ្នឹងទុកចាំមើលក្រោយទៀតទៅប៉ុន្តែតាមដែលខ្ញុំណាលើកឡើងខាងដើមមិនជាអីទេព្រោះយើងអាងអ្នកដទៃបានដែរអាងគេមកក្រោយគេបិទអានឹងមួយមួយទៀតអាងគេនៅធ្វើការងារខាងក្រៅគេនឹងរក្សាទ្វារនោះអានឹងមួយហើយហេតុតែទៅជារក្សាទ្វារនោះមកពីមានរឿងរ៉ាវពីដើមមើលស្មុគស្មាញដែរបងស្មុគស្មាញនឹងយាវបាតិកានោះខ្លាំងដែរពីដើមមកបានធ្វើរឿងរ៉ាវបិទទ្វារស្មុគស្មាញអញ្ចឹងម្ល៉េះយើងមានគេរក្សាហើយយើងសឹងបានរឿងរ៉ាវវាធំមិនដឹងទេសូមសួរលោកគ្រូថាភិក្ខុមានជើងសើមធ្វើឲ្យប្រឡាក់កម្រាលរបស់សង្ឃត្រូវអាបត្តិចុះបើភិក្ខុអង្គុយជន់ភិក្ខុអង្គុយឆាំងលើកម្រាលហើយធ្វើទឹកឲ្យស្រកប្រឡាក់តើត្រូវអាបត្តិដែរឬទេនេះសភាពផ្សេងគ្នាបងសភាពមួយអានឹងជើងយើងប្រឡាក់បើជើងប្រឡាក់ឡើងជន់កម្រាលមិនបានទេបើជើងយើងនាងទឹកហើយមិនទាន់បានជូតជើងសើមទៅទឹកឡើងទៅជន់ជើងនឹងសីនាសនៈនោះប្រកបអានឹងកាត់អាបត្តិប្រកបហើយឯឆាន់នេះមានលក្ខណៈបត់ដែលឆាន់ព្រះអង្គថាកុំឆាន់រួយរាយក្របបាយបើទទួលទឹកកុំធ្វើទឹកនោះឲ្យខ្ចាក់ខ្ចាយប៉ះភិក្ខុដទៃប៉ុន្តែបើថាការខំថែរក្សាក្នុងទឹកនោះកុំឲ្យខ្ចាក់ខ្ចាយដែរស្រាប់តែធ្វើទៅវាស្រកដូចថាឆាន់វាស្រកព្រោះសក្ខបត្តិនឹងសិក្ខាវត្តមានអសញ្ញចៈអសតិយាអជានន្តសៈអបទាសោគិរិនសៈអបទាសោឧមតកាសៈអតិកម្មកាសៈមានគ្រប់សក្ខបត្តិទាំងអស់ក្នុងសក្ខបត្តិនេះបើសិនណាភិក្ខុឯនោះចូលក្នុងសិក្ខាវត្តវាអត់ខ្លែងឆាន់ថាដើម្បីឲ្យស្រួលប៉ុន្តែហត់ទឹកត្រឡប់ព្រះអង្គហាមកុំឲ្យហត់គ្រូគ្រូតោះថាស្រកមកតក់អីនោះដាក់ទោសអត់មានទេបងតែឆាន់ទឹកត្រឡប់បើឆាន់ទឹកត្រឡប់ឲ្យលឺសូរគ្រូគ្រូអានឹងកាត់ទោសបដ ாய் ហើយឆាន់ចង្ហាន់ទល់មាត់ទូចមាត់ដោយស្វាកាត់អាបត្តិបដ ாய் ហើយនេះចាប់គាត់តែឆាន់ទៅវាមានជ្រុះទឹកទឹកត្រឡប់ប្រឡាក់ខ្លះហ្នឹងអត់កាត់ទោសបងណាអត់កាត់ទោសសំបីជ្រុះបាយព្រះអង្គថាឲ្យឆាន់ឲ្យស្រួលកុំឲ្យខ្ជះខ្ជាយរួយរាយក្របបាតក្បែរកន្លែងឆាន់នោះអញ្ចឹងបើសិនណាឆាន់ទៅសម្រាប់ពូឆាន់វាស្រកមកឲ្យឃ្លៀតមកក្របធ្លាក់ទៅដោយប្រុងប្រយ័ត្នដែរអាហ្នឹងក៏អត់កាត់ទោសដែរបងអានេះអត់កាត់ទោសទេបងហើយខ្ញុំកណាសូមដោះស្រាយដោយពាក្យថាលោកអាត្មាភាពគង់នៅវត្តតមឹមសូមសួរមកដល់លោកគ្រូនៅបញ្ហាវិន័យសូមលោកគ្រូមេត្តាជួយដោះស្រាយមានភិក្ខុមួយអង្គព្រះនាមកុកហើយមានញោមម្នាក់ឈ្មោះខគាត់បានស្លាប់ទៅចាប់កំណើតជាសត្វកង្កែបហើយភិក្ខុដែលជាកូននោះក៏ដឹងដែរមានថ្ងៃមួយភិក្ខុនោះបានបបួលគ្នា2 3អង្គទៅសម្លាប់សត្វកង្កែបនោះសួរថាភិក្ខុដែលជាកូនសម្លាប់ត្រូវអាបត្តិដែរឬត្រូវទោសដល់អនន្តកម្មដែរឬទេសូមលោកគ្រូឆ្លើយបើមានទោសព្រោះហេតុអ្វីបើមិនមានទោសព្រោះហេតុអ្វីមាននៅក្នុងគម្ពីរណាអានេះសូមជ្រាបណាសូមជ្រាបថាជនដែលជាមេដាបិតាគាត់ស្លាប់បែកចាកឋានអំពីលោកនេះទៅកាន់លោកខាងមុខដំណរជាតិដែលសង្សារវត្តអន្ទូលទៅហើយកន្លងជាតិនេះទៅជាតិខាងមុខទៀតដោយដំណរតបដិសន្ធិនេះសូមបីដឹងច្បាស់ថាជាមេដាក៏ដោយជាបិតាក៏ដោយដែលកើតជាសត្វដេរឆានហើយនោះមិនត្រូវអនន្តកម្មទេហើយលោកថាអាងកពីណាអានេះក៏ជូនបានដែរព្រោះថានេះពាក្យថាមេដាបិតាដែលកំឡងជាតិទៅហើយកើតជាសត្វដេរឆានគេបានដឹងច្បាស់សម័យខ្លួនជាកូននាបច្ចុប្បន្នឥឡូវក៏ដឹងច្បាស់ដែរហើយទៅសម្រាប់នោះមិនត្រូវអនន្តកម្មទេព្រោះជាតិកន្លងទៅហើយនេះមានពាក្យឆ្លើយថាមិនត្រូវទេព្រោះជាតិកន្លងទៅហើយចាំបាច់ញីថ្មីដល់ជាតិដែលកន្លងទៅហើយនោះសំបីនាបច្ចុប្បន្ននេះក៏មិនត្រូវបាត់ដែរមិនត្រូវអនន្តកម្មដែរដូចមានក្នុងវិន័យបិដកភាគ13វិន័យបិដកភាគ13ណោះភាគ13ទំព័រ408បិដកភាគ13ទំព័រ408មានសេចក្តីថាអដ្ឋੰបណៈអដ្ឋੰ ហនេអ្នកបេអ្នកមេតរាំងបរិសញ្ចៈមេតរាំងហនេមេតរាំងបេតរាំងហន្ត្វាអ្នកអនុនមន្តរាំងភុសេបញ្ហាមេសាកុសលេហិចនិតាស្ត្រីពិតដែលជាមេដាបិតាស្ត្រីពិតណាវានឹងសម្រាប់ស្រីដែលជាមេដាបិតាសម្រាប់ប្រុសដែលជាមេដាបិតាសម្រាប់ស្រីសម្រាប់ប្រុសនោះមិនត្រូវអនន្តកម្មព្រោះការសម្រាប់ទេបញ្ហានេះលោកអ្នកជ្រះវៃបានគិតរួចមកហើយនេះជាបញ្ហាក្នុងអាកបាំងស្របដែលព្រះអរហន្តលោកពយល់បានយើងស្ដាប់បានឥឡូវខ្ញុំនិយាយម្ដងទៀតដើម្បីស្រំដែលដើម្បីឲ្យជាក់ច្បាស់សម្រាប់ស្ត្រីដែលជាមេដាបិតាពិតសម្រាប់បរោះដែលជាមេដាបិតាពិតមេដាបិតាទាំងពីរនោះយើងបានសម្រាប់មែនបញ្ហានេះលោកអ្នកជ្រះវៃបានគិតរួចមកហើយនេះក្នុងបិដកភាគ13នោះហើយអត្ថកថាលោកទាញយកទៅបញ្យល់ថាមេដាបិតាជាសត្វដេរឆានដោយឆ្លោះលំរាំងប្រើហើយហ្នឹងបើកើតកូនមកមនុស្សនោះទៅសម្រាប់មេដាបិតានោះនេះឯងឈ្មោះថាមេដាបិតាពិតតែមិនត្រូវអនន្តកម្មព្រោះការសម្លាប់ដោយមានន័យក្នុងបិដកភាគ13នេះដែលតាមអត្ថកថាបញ្យល់នេះឯងនឹងមានច្បាប់យ៉ាងដែរព្រះអង្គអង្គព្រះអង្គសួរសូមអង្គជ្រាបអានក្នុងបិដកភាគ13ទៅហើយទំព័រ100 408ហើយមានបញ្ហាមួយទៀតឆ្លៀតក្នុងកន្លែងនោះដែរថាសម្រាប់បុគ្គលដែលមិនមែនជាមេដាបិតាទេតែត្រូវអនន្តកម្មព្រោះការសម្លាប់បញ្ហានេះលោកអ្នកជ្រះវៃបានគិតរួចមកហើយនេះបញ្ហានេះគឺនៅជាមនុស្សដូចគ្នាទេពាក្យថាមេដាយើងបើស្រីដល់កើតយើងបានជារូបរាងមនុស្សហើយគាត់ក៏คล้ายទៅជាប្រុសទៅវិញទៅបើคล้ายទៅប្រុសមានហៅម៉ែណាទៀតប៉ុន្តែបើយើងសម្លាប់ត្រូវអនន្តកម្មហើយព្រោះមិនម៉ែមែនបើគាត់គាត់នឹងคล้ายភេទដូចជាបៃតារបស់យើងក៏ប្រុសដល់គាត់คล้ายទៅស្រីទៅយើងមានហៅឪណាទៀតលែងហៅបៃតាហើយឯពាក្យថាលែងហៅម៉ែលែងហៅឪនេះគាត់គ្រាន់តែប្រែភេទប៉ុណ្ណោះទេឯគ្រាន់តែប្រែភេទប៉ុណ្ណោះបើយើងទៅសម្លាប់ត្រូវអនន្តកម្មពេញទីដោយពាក្យថាសម្រាប់ជនមិនមែនជាមេដាបៃតាទេតែត្រូវអនន្តកម្មព្រោះការសម្លាប់បញ្ហានេះលោកអ្នកឆ្លៀសវៃបានគិតរួចមកហើយអានឹងក៏នៅក្នុងបិដកទៅពណ៌ជាមួយគ្នានឹងដែរអានេះសូមអង្គជ្រាបនេះបញ្ហាកណ្ដាស់មួយនេះនៅតទៅទៀតអាត្មាភាពពនាមវិរិយបណ្ឌិតោភិក្ខុសឿនរិទ្ធីគង់នៅវត្តមឹមដែរមានបដិជគុណមួយអង្គលោកកសាងសាលាមួយខ្នងមានសម្ភារៈដោយជឿចិនមិនទាន់ឲ្យលុយគេស្រាប់តែលោកសកលទៅចង់សួរថាលេខគុណអង្គនោះលោកជាប់ដោយកម្មអ្វីជាមួយនឹងចិនដែរព្រោះខ្ញុំព្រោះពាក្យខាងវិន័យអត់មានទាស់ទេព្រោះថាមិនមែនទៅទទួលលុយទេបានខ្ញុំអត់កាត់ក្នុងវិន័យបាញ់មិញនេះណាព្រោះលោកទៅយកស៊ីម៉ង់យកសម្ភារៈហើយពាក្យថាសម្ភារៈមិនមែនលុយទេយកសម្ភារៈមកសាងសង់ទៅលោកសកលទៅបានខ្ញុំបុគ្គលមេទីឲ្យលោកគ្រូដើម្បីចែកញែកឲ្យលោកបានស្ដាប់លោកគ្រូបានលើកឡើងអំបញ្ញមិញនេះគឺចិត្តយើងមកដូច្នោះហើយហើយរឿងជាអាបត្តិអត់មានទេឥឡូវតទៅទៀតមានបដិជគុណមួយអង្គទៀតលោកនិមន្តទៅឃោសនាអានេះចំអានេះចំមិនអីសុទ្ធទៅឃោសនាយកលុយមកកសាងវិហារក៏បានកសាងវិហារសម្រាប់មែននៅសល់លុយមួយចំនួនទៀតដើម្បីនឹងកសាងថ្ងៃក្រោយស្រាប់តែលុយនោះលែងចាយត្រឡប់ជាលែងចាយទៅវិញដោយរត់គេលែងចាយទៅវិញសួរថាលោកអង្គនោះខុសក្រិតខាងវិន័យដែរឬទេអានេះត្រង់តែគេលែងចាយអត់ខុសទេព្រះអង្គប៉ុន្តែខុសខាងដើមព្រោះខាងដើមដែលរៃរង្គៀសឃោសនាគេដើម្បីសាងព្រះវិហារនោះអាបត្តិចែកទៅជាពីរបើសុំគេដើម្បីប្រយោជន៍ផ្ទាល់ខ្លួនហើយទៅសាងសង់របស់នោះជានិសក្យៈបាចរិយៈតែនេះមិនមែនសុំគេដើម្បីខ្លួនទេសុំគេដើម្បីកសាងព្រះវិហារបានសេចក្តីថាអញ្ញសត្ថាយៈកាន់ប្រយោជន៍ដើម្បីព្រះវិហារគឺចំពោះពុទ្ធឯណោះទេបើកសាងដើម្បីប្រយោជន៍អ្នកដទៃមានព្រះតម្កល់ពុទ្ធរូបនឹងក៏ឬក៏សាងសង់ចំពោះគាត់ចំពោះសង្ឃនេះអានេះក៏ឈ្មោះថាដើម្បីប្រយោជន៍អ្នកដទៃឯការធ្វើនោះការទទួលនោះជាប្រភេទនៃអាបត្តិកតអាបត្តិកតប្រែថាអំពើអាក្រក់អំពើអាក្រក់ហើយនេះក៏គាត់នោះមិនមែនទៅជានិសគីទេនិសកិយៈអត់ទៅទេព្រោះហេតុអ្វីព្រោះលោកមិនមែនលុយលោកទេលុយលោកដើរឃោសនាដើម្បីកសាងព្រះវិហារបើលុយលោករកបានមកដោយការទេសនាក្តីឬក៏គេនិមន្តឆាន់ឡាយណាហ្នឹងបានលុយកាក់មកហើយគេលោកចង់ជ្រះថ្លាកសាងអានេះតម្លៃធំបំផុតជាងសុំគេ ដែលសុំដើម្បីកសាងវិហារអានោះគឺចំពោះដើម្បីវិហារយើងកាន់គ្រាន់តែជាដើម្បីប្រយោជន៍អ្នកដទៃឯបានមកដោយកម្លាំងបុណ្យរបស់លោកទេសនាក្តីគេប្រគេនក្នុងបុណ្យទានក្តីស្រាប់តែលោកជ្រះថ្លាកសាងវិញជ្រះថ្លាកសាងនោះធ្ងន់បើធ្វើទៅកុដិសាលាហើយសង្ឃដទៃមិនអាចចូលជន់ជ្រោកក្នុងសាលានោះបានឡើយតែហ៊ានចូលជ្រោកជន់ត្រូវអាបត្តិប្រកបអានេះអំពីខ្លាំងអានេះចំពោះដែលលុយរបស់លោកកសាងកុំសង្ឃឹមថាបុណ្យអត់មានបុណ្យទេព្រោះអ្នកបួសមានតែសិលសមាធិបញ្ញាបើកសាងមានតែកសាងទៅរៀនសូត្រប៉ុណ្ណឹងឲ្យកែបង្កប់វិជាគេបន្តិចបន្តួចដែលគេកសាងចូលមកបង្កប់វិជាហេតុអ្វីបន្តិចបន្តួចនោះបានអានេះដែលថាបាបនោះបាបច្រើនមួយទេសនាដែរគេមុនទៅបុណ្យទានដែរគេប្រវាលណាដោយត្រឹមត្រូវតាមពុទ្ធានុញ្ញាតដោយថាមាសប្រាក់នៅដៃខ្ញុំកណាឬថាទេសនាអំបញ្ញមិញនេះពុទ្ធបរិស័ទបានចំនួនទាំងអស់ទាំងខ្ញុំម្ចាស់ដើមបុណ្យបានចំនួន 100,000 រៀលប្រាក់នោះនៅដៃខ្ញុំកាឡាឬនៅដៃលោកអាចារ្យសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4នេះដែលនិយាយដោយល្អដូចនេះនេះហើយលោកអាចប្រើប្រាស់បានលោកចង់ប្រើប្រាស់អ្វីដោយបច្ច័យ4តាមបំណងរបស់លោកបើលោកជ្រះថ្លានឹងកសាងកុដិសាលាអីទៅលោកថាញោមអាត្មាត្រូវការចាត់ការកសាងសាលាកសាងកុដិទៅនោះបានបុណ្យត្រឹមត្រូវទាំងអស់អត់មានបាបទេអានេះសូមកុំឲ្យតែខុសទាំងអស់មានត្រូវដែរណាណាឲ្យត្រង់ពាក្យថាលុយលែងចាយពាក្យនឹងលែងទៅយើងមានទៅលួចពីណាមានខ្ចីពីណាយើងដើរឃោសនាមែនតែបំណងនឹងកសាងអ្វីទៀតឥឡូវនេះបើមិនទាន់កសាងស្រាប់តែលុយនោះរត់លែងចាយទៅវិញលុបចោលវិញដូចយើងសម័យមុននោះអានឹងអត់មានទោសអ្វីទេតែមានទោសចំពោះខាងដើមដែលខ្ញុំណាបានលើកឡើងហើយត្រង់ពាក្យឡើងរែងអង្គាសនោះអានោះបញ្ហានឹងចប់ប៉ុណ្ណឹងហើយមានបញ្ហាតទៅទៀតនឹងព្រះអង្គវត្តមើមដែរសួរថាការសម្ដែងធម៌ចំពោះបុគ្គលពាក់ស្បែកជើងដោយមិនត្រូវអាបត្តិគឺចំពោះបុគ្គលដែលមិនដឹងក្តីចុះត្រង់ការប៉ះពាល់កាយស្រីដែលមិនទាន់ដឹងក្តីហេតុអ្វីក៏ត្រូវអាបត្តិដែរតើមានលក្ខណៈខុសគ្នាយ៉ាងដូចម្តេចបើមិនដឹងដូចតែគ្នាហើយនៅក្នុងកម្ពីណាអានេះខ្ញុំឡាសូមប្រគេនបងណាព្រោះថាពាក្យនេះក៏ផ្សេងគ្នាមួយធម្មទេសនាបរិសង្យុត្តការសម្ដែងថយនោះអានឹងពាក្យវិច័យកម្មកាយចិត្តអវិចាចិត្តហើយអានេះឲ្យប៉ះពាល់កាយតត្រីនេះអានឹងជាកាយចិត្តកាយផងចិត្តផងហើយឯវាចាចិត្តនោះអានឹងខាងសម្ដីឯណោះអានឹងសមុទ្ឋានរបស់វាសមុទ្ឋានទីកើតនៃអាបត្តិនោះត្រង់ចិត្តត្រង់ចិត្តនិងវាចានិយាយទៅចិត្តចង់និយាយវាចាក៏បញ្ចេញទៅមានចិត្តប្រើវាចាឲ្យបញ្ចេញមកអានោះខាងសមុទ្ឋានវាចានិងចិត្តហើយឯប៉ះពាល់នេះអានឹងជាកាយនិងចិត្តចិត្តចង់ប៉ះកាយសៀបទៅហើយលោកសួរពីណាអានឹងសូមអង្គជ្រាបណាកម្ពីនៅមានពី10ភាគ2ទៅ2ទំព័រ57បន្ទាត់11អានឹងឲ្យប្រកាសទៅហើយកែពីញាតិគៀមោនាមៈមនុស្សថៃយៈខៃវាបៃតៃវាទេឆានកតាវាអន្តមសោអន្តមសោតតហុជាតាមបិទារិកាអាយ៉ាងបកេវៈមហន្តតរិយពាក្យថាមាតុក្រាមនេះគឺជាស្រីមិនមែនយៈមិនមែនប្រែតមិនមែនដេរឆានចាំចាំបាច់និយាយថ្មីដល់ស្រីធំនោះសំបីតហុជាតាមបិទារិកាសំបីកើតក្នុងថ្ងៃនោះក៏ប៉ះម៉ានដែរអានេះលើកក្នុងពីហ្នឹងបងអ្នកសួរសូមជ្រាបមើលក្នុងឯដកបើខ្ញុំណាបានលើកឡើងខាងដើមនេះហើយតទៅទៀតបិខុនិមន្តបានតាមចំណោះផ្ទះអានឹងដូចពាក្យមុនហើយចាប់ដូចគ្នាលោកប្រឡាក់ជើងផុកហើយមានឧបាសិកាម្នាក់ចាប់លៀងជើងដោយដៃនោះហើយលោកគ្រូសម្ដែងថ្ងៃមុនថាធ្វើកាយឲ្យកម្រើកទើបត្រូវបើមិនកម្រើកមិនត្រូវទេចុះកម្រើកនឹងមិនកម្រើកអវយវៈនេះតើមានកម្រើកមានតង្ហាកម្រើកឡើងតង្ហាបានកម្រើកឡើងនៅក្នុងចិត្តតើមានអាបត្តិដែរឬទេព្រោះអានឹងក៏មានច្បាប់ដែរបងពាក្យថាកម្រើកនេះមានរឿងដែរសម័យពីដើមវិខុនិមន្តតាមផ្លូវមានស្ត្រីម្នាក់ថាសូមលោកម្ចាស់មុនគង់ឈប់សិនលោកម្ចាស់ខ្ញុំឡាននឹងថ្វាយបង្គំគេថ្វាយបង្គំខ្មែរជាងលោកលោកនឹងជើងខលដែរមានអីឆ្កឹះជើងឆ្កឹះតែដៃគេអានឹងហើយកម្រើកគេមិនទាន់ចាប់ផងឯងលោកឯងឆ្កឹះគេអាលោកជើងនេះឆ្កឹះគេអាឆ្កឹះគេនឹងហើយភ័យខ្លួនឯងខាងក្រោយទទួលព្រះត្រូវអាបត្តិសង្ឃិរិស័យហើយដល់ហ្នឹងអានឹងមកពីជើងយើងឆ្កឹះអញ្ចឹងបើគេមកយើងជើងយើងយើងសៀមទៅអាបត្តិឯណាតែផ្លូវតាមផ្លូវចិត្តឯចិត្តយើងចិត្តចង់ប៉ះមែនគេប៉ះយើងមែនតែយើងអត់ព្យាយាមចង់អត់ព្យាយាមហ្នឹងហើយ កាយវាចេញផងបានទៅណាព្រោះនេះអត់មានកាយមានតែចិត្តនឹងដឹងច្បាស់ដឹងច្បាស់នៅសម្ផស្សហើយចិត្តក៏ចង់ប៉ះហើយគេប៉ះមែនបើយើងមិនមែនទៅប៉ះគេទេអាអត់ប៉ះហ្នឹងហើយបានណាថាអត់ព្រោះអាបាត់វាមិនដែលត្រូវតាមផ្លូវចិត្តទេមិនដែលតាមផ្លូវចិត្តមโนទ្វារេបណៈអាបតិនិមៈណដ្ឋិអាបាត់មិនដែលត្រូវតាមផ្លូវចិត្តទេអាហ្នឹងហើយសំបីតណ្ហាកិលេសកើតឡើងក៏ដោយអាបាត់មិននិយាយអំពីកិលេសទេនិយាយពីចេញទៅតាមកាយទ្វានិងវិច័យទ្វាឯណោះអានេះសូមលោកម្ចាស់ជ្រាបណាវាខុសគ្នាអាមួយយើងកម្រើកតណ្ហាកិលេសវាកម្រើកឡើងឯកម្រើកនោះដូចកំណាបានពោលបានលើកឡើងប្រគេនអាបាត់បំដែលត្រូវតាមផ្លូវចិត្តទេកុំតែគេលៀងជើងយើងយើងកម្រើកប៉ះគេវិញអាហ្នឹងវាបាច់ហើយតែបញ្ហានេះមានម្ដងលើកមុនហើយសូមអស់លោកឧបាសិកាជ្រះថ្លាមកហើយកុំវីវោរឿងនឹងឡំពិបាកភ្នែកទេណានេះចប់ប៉ុណ្ណឹងហើយអាត្មាភាពឈ្មោះលួងតាំងឡុងគង់នៅវត្តភ្នៀតឃុំភ្នៀតស្រុកស្រីតផនខេត្តបន្ទាយមានជ័យអាត្មាភាពសូមសួរបញ្ហាវិន័យដូចតទៅទី1ភិក្ខុប្រើបរិខាមិនបាច់ប្រើជាត្រៃចវរបានឬទេពាក្យនេះជាពាក្យដែលយើងធ្លាប់បួសហើយខាងភិក្ខុជាពោក៏អធិដ្ឋានស្បង់ក៏អធិដ្ឋានជាសង្ឃក្តីក៏អធិដ្ឋានអ៊ីម៉ាំងអ៊ីម៉ាំងសង្ឃចេដឹងអធិដ្ឋាមិលឹងយើងអធិដ្ឋានស្បង់អធិដ្ឋានសង្ឃចេដីបើអធិដ្ឋានជាពោអ៊ីម៉ាំងឧត្តរាសង្ឃអធិដ្ឋាមិនិងអធិដ្ឋានជាពោអធិដ្ឋានស្បង់អ៊ីម៉ាំងឧត្តរាសង្ឃអធិដ្ឋាមិអន្តរបាសកੰអធិដ្ឋាមិនិងអធិដ្ឋានស្បង់ហើយលោកចង់សួរថាចង់បើយើងមិនអធិដ្ឋានជាពោស្បង់សង្ឃក្តីជាឈ្មោះដូច្នោះនោះបើយើងអត្តបាយបើយើងអធិដ្ឋានដូច្នោះយើងដើរកន្លងរាត្រីសំបីមួយរាត្រីឃ្លាតចេញអំពីចពោស្បង់សង្ឃក្តីនោះមិនបានទេត្រូវអាបត្តិនិសកយៈបាចរិយៈដោយកន្លងរាត្រីចាឥឡូវនេះថាមិនបាច់អធិដ្ឋានចង់យើងដាក់ជាបរិខាវិញតើបានឬមិនបាននឹងដាក់បានបងប៉ុន្តែដាក់បាននេះសូមព្រះអង្គដកចពោនោះសិនដកសង្ឃក្តីនោះសិនដកស្បង់នោះសិនដូចថាអ៊ីម៉ាំងសង្ឃដឹងបច្ចុតរាមិដកឲ្យខ្លាចចិនដកឲ្យខ្លាចលេងលេងមានជាសង្ឃក្តីទៅហើយចពោអ៊ីម៉ាំងឧត្តរាសង្ឃបច្ចុតរាមិអានឹងដកនៅស្បង់ចេញអត់ដកនេះចពោចេញអ៊ីម៉ាំងអន្តរបាសកੰបច្ចុតរាមិដកស្បង់ចេញកាលបើដកដូច្នេះហើយបើយើងដាក់ទាំង3នោះដាក់អ៊ីម៉ានិចៃវានិប្រខាចោលានិអធិដ្ឋាមិអធិដ្ឋានចពោស្បង់ទាំងអស់នោះឲ្យជាបរិខាបើអធិដ្ឋានជាបរិខាដូច្នេះដើរកន្លងហួសរាត្រីទៅយ៉ាងម៉េចក៏ដោយអត់មានដាច់អធិដ្ឋានទេអត់មានត្រាបាត់ទេមិនដាច់អធិដ្ឋាននោះអត់មានត្រាបាត់ទេសំបីលហៃក៏អត់មានដាច់អធិដ្ឋានដែរអានឹងសូមជ្រាបថាបើដាក់ជាបរិខាឲ្យរួចចាក់ទោសក្នុងសិក្ខាបទទី2ត្រង់និតិតចៃវរស្មេងពិចារណាអតស្មងកតិនេតេកាកតិនេចាថាឯករតមិចេបិកុតិចវរេនបើបសយៈអញ្ញតបិកុសម្មតិយានេះសកយ៉ាងបាចរិយ៉ាងអានឹងវាចាក់ឡើងនៅប្រាសចាក់ត្រៃចវរសំបីតែមួយយប់ក៏ត្រូវអាបត្តិនិសកិយៈបាចរិយៈដែរតែបើយើងដកឈ្មោះចោលដាក់ជាបរិខាដូច្នេះហើយរួចចាក់សិក្ខាបទនោះដាក់ជាបរិខាបានបងអត់មានទាស់ខុសអ្វីទេនឹងទី1ណាណាទេភិក្ខុអត់ត្រៃចវរអត់អីទេព្រោះដែលយើងដាក់ជាអធិដ្ឋានជាចពោជាស្បង់ជាសង្ឃក្តីអត់ឈ្មោះថាអត់នេះព្រោះមានហើយកុំឲ្យតែអត់គឺខ្លួនទៅទេបណ្ដោយអត់មែនបណ្ដោយបើមានហើយដាក់ជាបរិខាដើម្បីរួចចាក់ទោសប៉ុន្តែព្រះអរហន្តលោកលើកឡើងដែរថាបើដាក់ជាបរិខារួចចាក់ទោសដែរប៉ុន្តែព្រះបញ្ញត្តិកាបទទី2បឋមកថានេះហាក់លោជាអិតអំពើនេះក៏លើកឡើងប៉ុណ្ណឹងទេតែពាក្យថាបាននេះក៏ព្រះអរហន្តដែរប៉ុន្តែលោកគាត់ថាហាក់លោជាព្រះបញ្ញត្តិអិតអំពើបាទនេះជាកលឹះវិនិយោគកិច្ចកម្មវិរោវាប៉ុណ្ណឹងរួចចាក់ទោសដោយដាក់ជាបរិខាហើយតទៅទៀតទៅថារបស់ណាខ្លះដែលជាគ្រូភ័ណ្ឌរបស់ណាខ្លះដែលជាលហុភ័ណ្ឌនឹងសូមសរុបសេចក្តីបាននិយាយដល់វែងច្រើនណាស់ប៉ុន្តែនិយាយដោយខ្លីបណ្ដាបច្ច័យទាំង4ជីវរបណ្បានសេនាសនៈភេទជ្ជៈឯជីវរបណ្បាននិងភេទជ្ជៈ3នេះជាលហុភ័ណ្ឌគួរចែកគ្នាបានឯសេនាសនៈជាគ្រូភ័ណ្ឌសេនាសនៈក្រែតាំងកាទៀលខ្លាយកុដសាលារហូតដល់ចានក៏បានសភាតូចសភាធំវែកហ្នឹងអានឹងសុទ្ធតែគ្រូភ័ណ្ឌហើយប៉ុន្តែកាសៀវ